Stop, don't talk to me, loser, lame, or wanna be like, oh, totally. Stop, don't talk to me, loser, lame, or wanna be like, oh, totally. សួស្តីទាំងអស់គ្នាជួបជាមួយខ្ញុំម៉ាដាមវីតោះថ្ងៃហ្នឹងនាងខ្ញុំនឹងនាំទាំងអស់គ្នាទៅផ្សារនៅប្រទេសបារាំងតើយើងដឹងថាផ្សារយើងមានអីខ្លះតោះយើងទៅទាំងអស់គ្នាឥឡូវយើងត្រូវដើរសម្ដៅទៅឡានហើយ OK ឥឡូវមកឃើញឡានហើយ let's go តោះអឺទាំងអស់គ្នានៅនេះនៅផ្សារហ្នឹងនិយាយរួមទៅគឺយើងមានកាតណាយើងមានកាតសមាជិកបានគេឲ្យចូលបានគេឲ្យទិញមួយឆ្នាំគឺ57ដុល្លារបង់ផ្សេងទៀត OK ឥឡូវយើងមកដល់អឺផ្សារហើយឥឡូវយើងចាប់ផ្ដើមយកទេសយើងត្រូវចូលទៅផ្សារទេសគេធំធំមែនតែនតើឥឡូវយើងចូលមកដល់គឺយើងនឹងមាន2នាក់ស្រីប្រុសមិន2នាក់មើលកាតយើងតើតមានកាតបានគេឲ្យចូលណាOK ឥឡូវគេឆែកកាតយើងហើយហើយឥឡូវយើងចូលឲ្យអូផ្សារគេធំមែនតែនអូទាំងអស់គ្នាផ្សារនេះនិយាយរួមទៅស្តៀងផ្សារម៉ាក្រូមានលក់គ្រឿងអេឡិចត្រូនិកមានលក់អីទាំងអស់អូឥឡូវជិតដល់គ្រីស្មាស់ហើយគេគេមានលក់គ្រឿងគ្រីស្មាស់គ្រឿងអីទៀតលម្អផ្ទះអូមិនថោកទេថ្លៃដែរនេះបើ8អី50 60រៀល OK ឥឡូវមានបកងមានអីនេះ59ដុល្លារឥឡូវយើងចូលមកដល់ខាងត្រីត្រីរបស់យើងនឹងអត់ថ្លៃហ្មងទេខ្ញុំមើលថ្លៃត្រឹមតែ10ដុល្លារ11ដុល្លារអីទេញ៉ាំបានពីអាទិត្យអីហ៎ OK ឥឡូវយើងចូលមកដល់មានត្រីសាម៉ុតទៀតអូមានសាច់ជ្រូកឆ្អឹងជំនីជ្រូកអាហ្នឹងក៏ខ្ញុំទិញដែរត្រឹមតែ13ដុល្លារអីទេទាំងអស់គ្នាហើយឡើង3គីឡូឡើងថោក OK ឥឡូវចូលមកដល់មានសាច់ហែមឥឡូវយើងមកទិញសាច់គោយើងមកទិញសាច់គោរបស់យើងហ្នឹងគឺត្រឹមតែ10ដុល្លារអីទេ OK ឥឡូវយើងមកមាន់មាន់នេះត្រឹមតែ2ដុល្លារ13ដុល្លារមានឡើង5គីឡូ OK ឥឡូវយើងមករកបន្លែម្ដងបន្លែយើងខ្ញុំទិញនេះមួយម្ទេសប្លោកខ្ញុំទិញអឺខ្ទឹមស OK ឥឡូវយើងចូលមកដល់ខាងផ្លែឈើរបស់យើងមកថាផ្លែឈើយើងមានអីខ្លះនៅនេះយើងមានផ្លែឈើតាមរដូវទាំងអស់គ្នាផ្លែឈើយើងមានក្រូចយើងមានម្នាស់ត3 4រីអីគេមួយកែហ៎ OK ឥឡូវមកដល់សាប៊ូអីគេអូឥឡូវនេះយើងមានហ្វ្លេនហ្វ្លេនតាម9នេះឯងមួយកែហ្នឹងអត់ថ្លៃប្រហែលទេ OK ឥឡូវយើងចូលមកមានអីទៀត strawberry 9រៀលដែរមួយកែមួយកែគឺទូចទូចដែរទាំងអស់គ្នា OK ឥឡូវយើងមានអីគេទៀតយើងមានអូសេរី7រៀលសេរីហើយយើងមាន cherry យើងមាន cherry 16ដុល្លារអីបើប្រហែលនៅខ្មែរដែរទិញនៅខ្មែរតាពាំងបិជូ6រៀល6រៀល39ដុល្លារ OK ឥឡូវយើងទិញបានច្រើនហើយនេះមានក្រូចមានលីម៉ុនមានអីមកភ្លុះណាទិញច្រើនមែនតើយូរយូរមកសាម្ដង5 10ថ្ងៃឥឡូវយើងមកសាកទាវកូរ៉េម្ដងហើយអឺអូអានេះខ្ញុំឆ្មានស្មានតែម្ដេញត្រាំតាមពិតមែនទេតាមពិតអូលាវត្រាំទាំងអស់គ្នានៅនេះយើងមានកមកពីខ្មែរដែរនេះ Made in Cambodia អីញាក់ដែរខ្មែរយើងតើឥឡូវយើងគិតលុយឥឡូវយើងគិតលុយគឺយើងអស់300ជាងពីអាទិត្យម្ដងមកអស់300ជាង OK ឥឡូវយើងមកញ៉ាំអីទាំងអស់គ្នាសិនយើងញ៉ាំហើយហើយយើងត្រូវចេញទៅវិញហើយនៅតាមផ្លូវ OK មានគេឆែកអីវ៉ាន់ស្អីផងគេឆែកអីវ៉ាន់ដដែលឥឡូវយើងមកដល់ឡានហើយ OK យើងរៀបអីវ៉ាន់ដាក់ OK ឥឡូវយើងចប់ហើយយើង bye bye ទៅហើយ bye bye ទាំងអស់គ្នា។